ហើយសួស្តីអ្នកទាំងអស់គ្នាខ្ញុំសូយ៉ាអីដែលខ្ញុំចង់និយាយថ្ងៃនេះគឺរៀនមានក្តីសុខមួយអីដែលជារឿងទូទៅក្នុងជីវិតគឺថ្ងៃហ្នឹងឯងខ្ញុំបានទៅការបនអុំទូកហើយខ្ញុំមានអារម្មណ៍ថាសប្បាយមែនទែនគ្រាន់តែបានចេញពីផ្ទះពេលខ្លះយើងនៅតែក្នុងផ្ទះហើយយើង stress ពីអីគ្រប់យ៉ាងក្នុងជីវិតច្រើនពេកតែពេលយើងចេញទៅទៅជួបមនុស្សនៅក្រៅអីចឹងគឺយើងមានអារម្មណ៍ថាវាឡើងធូរវាឡើងអវានឹងមានអារម្មណ៍ថាអីដែលយើងគិតហ្នឹងណាគ្រាន់តែជារឿងទូទៅទេណាអ្នកគ្នាអញ្ចឹងអីដែលខ្ញុំរៀនបានរៀននៅក្នុងថ្ងៃនេះគឺរៀនមានក្តីសុខពីអីទូទៅនៅក្នុងជីវិតគ្រាន់តែយើងឧទាហរណ៍បើយើងគិតតែចេញសោះហ្មងហើយថ្ងៃហ្នឹងយើងមានអារម្មណ៍ថាវាជាថ្ងៃដែលពិបាកមែនទែនវាជាថ្ងៃដែលពិបាកវាជាថ្ងៃដែលយើងចង់ចោះចាញ់គ្រាន់តែយើងបានរៀបកំរៀបកម្ដៅថ្ងៃឲ្យខ្លួនឯងយើងបានចេញទៅក្រៅបានទៅជួបមនុស្សបានញ៉ាំអីឆ្ងាញ់ឆ្ងាញ់ប៉ុន្តែក្តីសុខវាមិនជារឿងធំធំរហូតវាមិនជារឿងដែលយើងត្រូវតែរលុយរលុយរលុយហើយយើងភ្លេចថាយើងភ្លេចថាការមានក្តីសុខតាមផ្លូវវាជាអីដែលសំខាន់វាជាអីដែលពេលខ្លះយើងរត់តាមអីយ៉ាងមួយតាមអ្វីមួយយ៉ាងហើយយើងភ្លេចយើងភ្លេចថាជីវិតនៅក្នុងបច្ចុប្បន្នណាជីវិតនៅក្នុងថ្ងៃហ្នឹងថ្ងៃហ្នឹងដែលយើងប្រើក៏វាសំខាន់ដែរឧទាហរណ៍យើងរត់យើងជាមនុស្សដែលមានគោលដៅហើយយើងរត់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 តាមគោលដៅហើយយើងភ្លេចយើងភ្លេចយើងហើយយើងនឹងមានក្តីសុខយើងភ្លេចថាយើងភ្លេចអីគ្រប់យ៉ាងនៅក្នុងជីវិតព្រោះយើងរត់តាមអីដែលយើងឃើញយើងគ្រាន់តែរត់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 ចឹងខ្ញុំមានអារម្មណ៍ថាការរៀនមានក្តីសុខពីអីទូចទូចនៅក្នុងជីវិតវានឹងធ្វើយើងមានអារម្មណ៍ថាជីវិតយើងវាមិនវាមិនពិបាកហើយក៏វាមិនធ្ងន់រហូតវាមានពេលដែលស្រួលវាមានតែពេលដែលពិបាកអីចឹងអ្នកនរគ្នាអញ្ចឹងអីដែលខ្ញុំចង់និយាយថ្ងៃហ្នឹងគឺរៀនមានក្តីសុខពីអីទូចទូចនៅក្នុងជីវិតព្រោះវាជាអីដែលធ្វើឲ្យយើងនៅមានកម្លាំងចិត្តវាជាអីដែលយើងត្រូវតែមាននៅនៅក្នុងសប្តាហ៍ថ្ងៃអញ្ចឹងអីដែលខ្ញុំចង់គឺអានេះគួរស្អាត